ទេសនិកជនចិត្តិមេត្រីអឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសនៅសហប្រតិបត្តិការអន្តរជាតិកម្ពុជាបានស្នើសាខារដ្ឋអាមេរិកពិចារណាឡើងវិញលើការដាក់កំហិតទឹកធិការដោយអយុត្តិធម៌តទៅនឹងបញ្ហាមេត្តភូមិនៃវត្តបរិយាក្រមអាមេរិក កាសាណារបស់ប្រមុខការទូតកម្ពុជាបានធ្វើឡើងនៅពេលដែលជួបពិភាក្សាទ្វេភាគីជាមួយលោកអានតូនីប្លីងខេនរដ្ឋមន្ត្រីការបរទេសสหរដ្ឋអាមេរិកនៅក្នុងកំឡុងពេលកិច្ចប្រជុំកំពូលពិសេសអាស៊ាន-អាមេរិកកាលពីថ្ងៃទី13ខែឧសភាឆ្នាំ2022នៅរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិក អភិបាលរដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាបានស្នើដល់សហរដ្ឋអាមេរិកពិចារណាឡើងវិញលើការដាក់កំហិតតថាការដោយអយុត្តិធម៌តទៅទាំងនឹងបញ្ហាមិត្តភូមិនិយមលើរដ្ឋខ្មែរអាមេរិកនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនៅថ្ងៃទី16ខែឧសភាឆ្នាំ2022 ការស្នើរបស់ប្រមុខការទូតកម្ពុជាបានធ្វើឡើងនៅក្នុងពេលជួបពិភាក្សាទ្វេភាគីជាមួយលោក Anthony Blinken រដ្ឋមន្ត្រីការបរទេសអាមេរិកនៅក្នុងកំឡុងពេលនៃកិច្ចប្រជុំនៅក្នុងកំឡុងពេលនៃកិច្ចប្រជុំកំពូលពិសេសអាស៊ានអាមេរិកដែលបានធ្វើឡើងនៅថ្ងៃទី13ខែឧសភាឆ្នាំ2022នៅរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសបានបញ្ជាក់យ៉ាងដូចនេះថា អាយ៉ដាមអពានិយុររដ្ឋមន្ត្រីបានស្នើឲ្យសហរដ្ឋអាមេរិកធ្វើការពិចារណាឡើងវិញលើការដាក់កំហិតទៅថ្កាដោយអយុត្តិធម៌ពាក់ព័ន្ធទៅនឹងបញ្ហាមិត្តភូមិនិវត្តពរដ្ឋខ្មែរអាមេរិកដោយធានាដល់សមាភិគីអាមេរិកអំពីកិច្ចសហប្រតិបត្តិការពេញលេញរបស់កម្ពុជាទៅលើដំណើរការនេះ ពាក់ព័ន្ធទៅនឹងតំណែងតំណងទ្វេភាគីលោកអបាណិយុរដ្ឋមន្ត្រីប្រាក់សុខុននិងលោកអាន់តូនីប្លីនខិនបានកសម្ពារដោយសិក្តីពេញចិត្តចំពោះកិច្ចសហប្រតិបត្តិការល្អរវាងកម្ពុជានិងสหរដ្ឋអាមេរិកទៅលើវិស័យជាច្រើនដូចជាការកើនឡើងនៃការផ្លាស់ប្តូរខាងផ្នែកសេដ្ឋកិច្ចសុខាភិបាលអប្រុមការបោះសម្អាតមីនការប្រឆាំងអំពើភេរវកម្មការរក្សាសន្តិភាពការការពីពេទ្យកភ័ណ្ឌអបពធ ការរករកអតិធិធិទៀតទីហានដែលបានបាត់ខ្លួននៅក្នុងสงครามនឹងឆ្លើយសឹកអាមេរិកក្នុងការផ្លាស់ប្តូរប្រជាជននិងប្រជាជនលោកឧបនាយករដ្ឋមន្ត្រីបានគូបញ្ជាក់ថាពេលនេះជាកម្មគឺជាឧទាហរណ៍នៃកិច្ចសហប្រតិបត្តិការវិជំនាន odal ប្រសារបំផុតរវាងប្រទេសទាំងពីរហើយបានសម្ដែងនៅក្នុងសិក្ខាសង្ឃឹមថាប្រព័ន្ធអនុគ្រោះពន្ធទូទៅ GSP សម្រាប់កម្ពុជានឹងត្រូវបន្តសិផលភាពសារជាថ្មី lang វិញ ដຳបីគំត្រួតបន្តតាមទៀតដោយការអភិវឌ្ឍសេដ្ឋកិច្ចនិងកម្មកោកម្ពុជានៅក្នុងវិស័យកាត់ដេរសំលៀកបំពាក់និងស្បែកជើងដែលភាគច្រើនគឺជាស្ត្រីលោកអឧបនាយករដ្ឋមន្ត្រីក៏បានរំលឹកឡើងវិញផងដែរនឹងការអរគុណរបស់កម្ពុជាចំពោះសហរដ្ឋអាមេរិក ដែលបានបន្តគាំទ្រដល់ការអភិវឌ្ឍកម្ពុជានៅក្នុងវិស័យវិជ្ជ្រណ្ណដែលថ្មីថ្មីបំផុតនេះគឺការប្រយុទ្ធប្រឆាំងទៅនឹងជំងឺ Covid-19 លោក Anthony Blinken ក៏បានបង្ហាញពីការត្រៀមខ្លួនរបស់សហរដ្ឋអាមេរិកនៅក្នុងការបន្តគាំទ្របន្ថែមទៀតដល់ការអភិវឌ្ឍរបស់កម្ពុជានឹងធ្វើការយ៉ាងសកម្មជាមួយនឹងកម្ពុជាដើម្បីបង្កើនលើកិច្ចសហប្រតិបត្តិការខាងផ្នែកនយោបាយសន្តិសុខសេដ្ឋកិច្ចនិងសង្គមឧបបធរ រ <t> ដ្ឋមន្ត្រីការបរទេសទាំងពីរក៏បានសម្ដែងនៃការបដិញ្ញាចិត្តរួមគ្នាធ្វើកិច្ចសហប្រតិបត្តិការជាស្និទ្ធជាមួយគ្នាបានតាមទៀតដើម្បីជំរុញដំណាក់តំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការប្រកបដោយផ្លែផ្ការវាងកម្ពុជានិងសហរដ្ឋអាមេរិកទៅលើគ្រប់វិស័យសូមបញ្ជាក់ផងដែរថារដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលអាមេរិកបានចុះកិច្ចព្រមព្រៀងបញ្ជូននិងទទួលយកបុ្លិកក法ីកាលពីឆ្នាំ2002 កិច្ចព្រមព្រៀងនេះរដ្ឋាភិបាលสหរដ្ឋអាមេរិកនិងបញ្ជូនបុរដ្ឋខ្មែរឬអនិកជនខ្មែរណាដែលប្រព្រឹត្តល្មើសឲ្យត្រឡប់មកកាន់មាតុភូមិវិញកាលពីឆ្នាំ2017ប្រមុខរដ្ឋាភិបាលកម្ពុជាសម្តេចនាយកហ៊ុនសែនធ្លាប់បានមានប្រកាសថាកិច្ចព្រមព្រៀងរវាងកម្ពុជាអាមេរិកពាក់ព័ន្ធទៅនឹងការបញ្ជូនបុរដ្ឋខ្មែរដែលល្មើសច្បាប់ឲ្យត្រឡប់មកមាតុភូមិវិញនឹងនៅតែបន្តគ្មានការលុបចោលទេ ប៉ុន្តែភីកីកម្ពុជានិងស្នើឲ្យធ្វើវិសោធនកម្មឡើងវិញដោយសារហេតុផលមនុស្សធម៌និងសត្វមនុស្សសម្តេចឌីជុនសែនរំពឹងថាអាមេរិកនឹងយកយល់ចំពោះបញ្ហានេះដែលជាកូកម្មមនុស្សធម៌និងសត្វមនុស្សបន្ថែមពីនេះនៅព្រឹកថ្ងៃទី12ខែឧសភាឆ្នាំ2022ពេលជួបសន្និសីទសម្ដីជាមួយនឹងព្រះរដ្ឋក្រមៃរស់នៅអាមេរិកនិងកាណាដា ប្រហែលជាជាង2ប៉ុណិញសម្តេចឌីជុនសែនបានលើកឡើងរឿងនេះមកនិយាយម្ដងទៀតដែលបញ្ជាក់ថាវាគឺជារឿងអណៃកអធមមួយសម្រាប់ពលរដ្ឋខ្មែរដែលត្រូវបញ្ជូនមកកម្ពុជាវិញនោះគឺត្រូវបែកបាក់ក្រុមគ្រួសារភរិយានិងកូនកូនរបស់គេសម្តេចបានបន្តថានៅមានពលរដ្ឋខ្មែរដែលល្មើសច្បាប់ត្រូវបញ្ជូនមកវិញប្រហែលជាជាង100នាក់ទៀត